ជំរាបសួរលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅវេលានេះម៉ោង1រសៀល កម្មវិធីព័ត៌មាននៅអឹមរចនាថ្នាក់ដឹកនាំគណៈបកប្រឆាំងនាំគ្នាទៅជួបលោកសំរងទីនៅហុងកុងក្នុងជំនួបឯកជនពតលើបាត់ដំបងផ្លែថ្លៃខ្លាំងកសិករតវ៉ាបិទផ្លូវខណៈស្ថាប័នពាក់ព័ន្ធថាមិនអាចអន្តរាគមន៍ភ្លាមៗកសិករចាស់ៗនាំគ្នាប្រគំតន្ត្រីបុរាណចម្រុះលីអាគៀបុលីងសតទាំងអាឡោះអាឡៃបរណភាពលោកលីវស៊ីវពូចិនច្រានចោលការិគុណពីអន្តរជាតិដោយចាត់ទុករឿងនេះថាជាបញ្ហាផ្ទៃក្នុង បារាំងប្រារព្ធពិធីបុណ្យជាតិ14កក្កដាដោយមានការចូលរួមពីប្រធានាធិបតីអាមេរិក RFI តាំងពីថ្ងៃពុធរហូតដល់ថ្ងៃប្រហោះម្សិលមិញប្រធាននិងអនុប្រធានគណៈបកប្រសងគ្រោះជាតិបាននាំគ្នាចាក់ចេញពីប្រទេសកម្ពុជាដើម្បីទៅជួបលោកសំរងស៊ីនៅក្នុងទីក្រុងហុងកុងលោកស្រីកែសវណ្ណរតតំណាងរាជគណៈបកប្រឆាំងបានបង្ហើបប្រាប់វិទ្យុបរិញ្ញអន្តរជាតិនៅព្រឹកនេះថាការជួបគ្នារវាងថ្នាក់ដឹកនាំគណៈបកប្រឆាំងនិងលោកសំរងស៊ីគឺជាជំនួបក្រៅផ្លូវការពលគឺជាជំនួបសួរសុខទុក្ខគ្នាតែប៉ុណ្ណោះសូមស
ជាតិអាកាសដែលយើងអាចជួបគាត់បាននៅជិតៗហ្នឹងក៏នាំយកទៅដល់ការថាយើងជឿទៅសុខរាងដូចឆ្ងាយអញ្ចឹងទៅចាំមួយឆ្នាំនេះគេដឹងមិនដឹងថាគាត់អញ្ជើញមកហ្នឹងគេចង់ជួបគាត់តែដូចស្ម័គ្រចិត្តដល់គ្មានផែនការអីផងលោកស្រីកែស្វណ្ណរតបានបញ្ជាក់បន្ថែមទៀតថាការជួបគ្នារវាងថ្នាក់ដំណងគណៈបកសង្គ្រោះជាតិនិងលោកសំរងស៊ីដែលជាអតីតប្រធានរបស់ពួកគេនេះគឺគ្មានការចាត់តាំងរបស់គណៈបកឡើយនិយាយឲ្យខ្លីគឺជា
ដែលបានជួបគ្នាក្នុងហុងកុងនោះມັນបានដឹងទេថាតើពួកគេទាំងនេះជួបគ្នានៅថ្ងៃណាក៏ប៉ុន្តែលោកស្រីគិតថាអាចជួបគ្នាភ្លាមៗតែម្ដងបន្ទាប់ពីពួកគេទៅដល់ទីក្រុងហុងកុងនោះអ្នកតំណាងនេះនឹងជាប្រធានគណៈកម្មការទី8នៃរដ្ឋសភារបស់គណៈបកសង្គ្រោះជាតិរូនីក៏បានអះអាងថាជំនួបនេះក៏មិនជជែកនិងសម្រេចការងារណាមួយដែលជាប់ពាក់ព័ន្ធនឹងគណៈបកប្រឆាំងនោះដែរ ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលបានចេញទៅជួបលោកសំរងស៊ីនៅឯទីក្រុងហុងកុងរួមមានជាអាចលោកកឹមសុខាប្រធានគណៈបកលោកអេងឆៃអៀងលោកស្រីមួសុខួរលោកប៉ុលហំដែលជាអនុប្រធានគណៈបកនិងមន្ត្រីចំគពោះមួយចំនួនទៀតដូចជាលោកអ៊ូចាន់រិតនិងលោកហូវ៉ាន់ជាដើមជំនួបក្រៅផ្លូវការបើតាមការអះអាងរបស់មន្ត្រីគណៈបកសង្គ្រោះជាតិនេះគឺធ្វើឡើងបន្ទាប់ពីរដ្ឋសភាជាតិដែលមានតែតំណាងរាជគណៈបកប្រជាជនកម្ពុជាបានអនុម័ត
លោកសំរងស៊ីបានលើកឡើងថាជំនួបរវាងថ្នាក់ដឹកនាំគណបកប្រឆាំងនិងលោកសំរងស៊ីមិនមានអ្វីខុសទោសនោះទេព្រោះថាវិសោធនកម្មថ្មីនៃច្បាប់ស្តីពីគណបកនយោបាយមិនទាន់ចូលជាធរមាននៅឡើយ ជុំវិញការកែច្បាប់ថ្មីនេះក្រុមអ្នកតំណាងរាជគណបកសង្គ្រោះជាតិទាំង53រូបក៏ក្រុងថ្វាយលិខិតទៅកាន់ប្រមហាក្សត្រនៅចុងសប្តាហ៍នេះដើម្បីសូមព្រះរាជអន្តរាគមន៍ពីព្រះអង្គកុំឲ្យឡាយប្រហោះទៅលេខាលើវិសោធនកម្មច្បាប់ស្តីពីគណបកនយោបាយនេះអាចចាត់ទុកថាគឺជាទឹកចុងក្រោយហើយនៃការខិតខំប្រឹងប្រែងរបស់គណបកសង្គ្រោះជាតិដើម្បីទប់ស្កាត់វិសោធនកម្មច្បាប់ដ៏ជំរងចម្រាស់នេះមិនឲ្យប្រកាសចេញប្រើប្រាស់ជាផ
ជាតិបានសរសេរនៅលើបណ្ដាញសង្គម Twitter របស់លោកថាលោកនឹងត្រឡប់ទៅកម្ពុជាវិញនៅឆ្នាំ2018ហើយលោកហ៊ុនសែនមិនមែនអមតៈជារៀងរហូតទេគួរជំរាបជូនថានេះមិនមែនជាលើកទីមួយឡើយដែលលោកសំរងស៊ីអះអាងថានឹងត្រឡប់មកកាន់ប្រទេសកម្ពុជាវិញកាលពីពេលកន្លងទៅលោកសំរងស៊ីក៏បានអះអាងយ៉ាងដូចនេះដែរហើយលោកបញ្ជាក់ថាលោកត្រឡប់មកមេត្តាប្រទេសវិញដរាបណារដ្ឋាភិបាលលែងដាក់បំរាមហាមរូបលោកកុំឲ្យចូលស្រុក លោកដល់ពេលរដ្ឋាភិបាលដកបំរាមនោះចេញលោកសំរងស៊ីថាតរតែឧបសគ្គនានាចំពោះរូបលោកត្រូវរលាយបាត់បង់ទើបលោកអាចវិលមកវិញបានញាតិមកសំណុំរឿងសកម្មជនតំបន់បង្កក់វិញម្ដងនៅព្រឹកថ្ងៃសុក្រនេះសវនាការលើលោកស្រីទេពវណ្ណីនិងសកម្មជនចំនួន5នាក់ទៀតត្រូវបានមេធាវីការពីក្តីស្នើសុំឲ្យពន្យារពេលជំនុំជម្រះដោយលើកមូលហេតុចំនួន2ទីមួយគឺដោយសារតែដើមបណ្ដឹងបានដកពាក្យបណ្ដឹងតាំងពីមុនតុលាការចេញដីកា
ក៏អោយចូលខ្លួនមកម្លេះនឹងមូលហេតុទី២គឺដោយសារតែអវត្តមានសាក់សីតុលាការបានសម្រេចពន្យារពេលសវនកម្មតាមសំណើរបស់មេធាវីដោយគ្មានការកំណត់សូមរំលឹកថាលោកស្រីទេវនីនិងសកម្មជនប្រាំរូបទៀតត្រូវបានចោទប្រកាន់ពីបទជេរប្រមាថជាសាធារណៈនិងគំរាមថាសម្លាប់យ៉ាងណាក៏ដោយនៅក្នុងសំណុំរឿងនេះមានតែលោកស្រីទេវនីម្នាក់ប៉ុណ្ណោះដែលត្រូវតុលាការឃុំខ្លួនចំណែកសកម្មជនបង្កក់ប្រាំរូបទៀតត្រូវបានដោះលែងឲ្យនៅក្រៅឃុំជាប
ជនភៀសខ្លួនពីអូស្ត្រាលីស្ថិតនៅជាធរមានហើយកម្ពុជានៅតែរក្សាជំហរទទួលជនភៀសខ្លួនពីអូស្ត្រាលីដដែលប៉ុន្តែយ៉ាងណាក៏ដោយបើតាមលោកសុខេងកម្ពុជាប្រកាន់យកគោលការណ៍ស្ម័គ្រចិត្តពោលគឺតតែជនភៀសខ្លួនអូស្ត្រាលីស្ម័គ្រចិត្តមករស់នៅកម្ពុជាទើបភាគីកម្ពុជាទទួលយកគោលរំលឹកជូនថាមានជនភៀសខ្លួនយ៉ាងហោចណាស់ 1 ខែកក្កដានៅស្រុកកំរៀងខេត្តបាត់ដំបងកសិករដាំពោតរាប់រយនាក់បានសម្រេចនាំគ្នាបិទផ្លូវជាតិលេខ 52កាលពីម្សិលមិញព្រោះចង់តវ៉ាឲ្យអាជ្ញាធរជួយដោះស្រាយពីរឿងដំឡៃពោតធ្លាក់ចុះថោកបើតាមក្រុមកសិករពោតនៅខេត្តបាត់ដំបងបានធ្លាក់ថ្លៃយ៉ាងគំហុក 1 គីឡូក្រាមលក់បានតិចជាង300រៀលអ្នកខ្លះលក់បានត្រឹមជាង100រៀលតែប៉ុណ្ណោះយ៉ាងណាក៏ដោយរហូតមកទល់ថ្ងៃនេះក្រសួងពាណិជ្ជកម្មនិងក្រសួងកសិកម្មអះអាងថាខ្លួនមិនទាន់មានលទ្ធភាពជួយភ្លាមៗទេនឹងថាការបិទផ្លូវតវ៉ាមិនមែនជាដំណោះស្រាយដ៏ឆ្លាតវៃឡើយយើងស្ដាប់សឿងភិរៈឆ្លើយនឹងសំណួររបស់វិទ្យុបារាំងអន្តរជាតិថាតើមានដំណោះស្រាយបែបណាដើម្បីជួយសម្រួលដល់ដំណ្លៃកសិផលរបស់កសិករកញ្ញាសុងសុ
ជាតិយ៉ាងខ្លីថាពេលនេះលោកកំពុងតាប្រជុំដោះស្រាយឬបញ្ហាកសិផលរបស់ប្រជាកសិករដែលបានតវ៉ាក្នុងស្រុកកំរៀងអ្នកនាំពាក្យក្រសួងកសិកម្មលោកហ៊ានវ៉ាន់ហនបញ្ជាក់ថាបញ្ហាតម្លៃនេះគឺលោកមិនចេះទេហើយលោកបញ្ជាក់ទៀតថាលោកមិនមានការងារទទួលខុសត្រូវឬរឿងនេះដែរ ប៉ុន្តែលោកបន្តថាប្រសិនបើកសិករជួបបញ្ហាហើយមានកិច្ចសន្យាជាមួយនឹងភាគីមួយទៀតដែលមានការចូលរួមពីនាយកដ្ឋានកសិកម្មនោះនាយកដ្ឋានកសិកម្មនឹងចូលរួមដោះស្រាយលោកច័ន្ទសុផលអ្នកសេដ្ឋកិច្ចនិងជានាយកមជ្ឈមណ្ឌលសិក្សាគោលនយោបាយបានលើកឡើងថាតម្លៃកសិផលគឺតែងតែមានការឡើងចុះហើយលោកមិនអាចជៀសទេចំពោះការលើកឡើងថាឲ្យតែកសិករផលិតបានតម្លៃកសិផលធ្លាក់ចុះនោះ លោកបន្តថាការចោះថ្លៃកសិផលនេះគឺជាបញ្ហារបស់ពិភពលោកទាំងមូលតែម្ដងលោកលើកឡើងថាដំណោះស្រាយលើបញ្ហានេះគឺអាស្រ័យលើរដ្ឋាភិបាលពលគឺរដ្ឋអាចទិញស្តុកទុកនៅកន្លែងណាមួយដើម្បីលក់ចេញនៅពេលដែលផលិតផលទាំងនោះមានតម្លៃឡើងវិញគូបញ្ជាក់ថាការពីខែកញ្ញាឆ្នាំ2006កន្លងទៅក៏មានកសិករស្រុកសង្កែខេត្តបាត់ដំបងប្រមាណជាង400នាក់បានប្រមូលផ្តុំគ្នាយកគោយន្តដឹកស្រូវដាក់ពង្រាយលើផ្លូវជាតិលេខ5ដើម្បីបិទផ្លូវ
ថ្ងៃសុកនេះសិល្បករចាស់ចាស់ដែលដឹកនាំដោយក្រុមសិល្បៈខ្មែរអមតៈបាននាំគ្នាប្រគំភ្លេងបុរាណចម្រុះនៅខាងមុខអគារបូឌីងសជាកាយវិការលីអគារវ័យចំណាស់ដែលធ្លាប់រស់នៅជាច្រើនឆ្នាំទាំងអាល័យអគារបូឌីងដែលបានសាងសង់តាំងពីឆ្នាំ 1964លាសម័យសង្គមរាស្ត្រនិយមនេះភាគច្រើនជាកន្លែងស្នាក់នៅរបស់សិល្បករសិល្បៈការនីខ្មែរចាប់តាំងពីទសវត្សរ៍ឆ្នាំ 80មកការប្រគំតន្ត្រីសិល្បៈបុរាណនាពេលនេះ បានបង្ហាញនៅភាពអាឡោះអាឡ័យសំណង់ប្រវត្តិសាស្ត្រដែលត្រុតត្រោមមុននឹងមានការវាកំទេចចោលនៅពេលខាងមុខលោកតាគង់ណៃសិល្បករចាប៉ីដងវែងដែលធ្លាប់រស់នៅក្នុងអគារបូឌីងបានថ្លែងពីចំណាប់អារម្មណ៍ផ្ទាល់បន្ទាប់ពីសម្រាប់ពីការប្រគំតន្ត្រីបុរាណថាសំលីហើយបូឌីងនឹងឃើញថាបូឌីងដែលធ្លាប់បានជួបបូឌីងហ្នឹងណាឥឡូវហ្នឹងក៏បានជួបប៉ុណ្ណឹងខ្ញុំក៏សំលីបូឌីងទៅវិញដែរឥឡូវបូឌីងហ្នឹងគ
บดดิ้งนี่บ่ใครต้องเชียร์อาเกียทำไมจะเทียบมันเมียนนี่ให้บดดิ้งยังซับโซนเกี่ยวกับทัศน์ซับโซนปัดบองเทียบบ่บัดจูบดดิ้งกับพันธมิตรอาเกียดำไปดำนางดูกับไรบดดิ้งยังเทียบจังก็สมบองโอนชวนรวมเชียร์ยืนจังอ๋อ ก็สมอะไรนี่จะได้สบายครับบัดบดดิ้งบันเมียนอาเกียดำนางบดดิ้งยังยังเสียเนี่ยจะไปก็สอบหากรุงในเพียงพอเพียงเมียนกาสบายยี่ยี่ยี่ได้บดเมียนบัดทุกบดดิ้งนั่งเล้าก็มันบ้านเราอยู่มันเราชอบบ้านสมเรียบปีกลางดามคือเท่าแต่คุยคัดเท่าแต่เวเนสเท่าแต่บะไปบางช่องคือเท่าดีค่ะไว้บดดิ้งนั่งเช้งกับไม่ฟังสองที่อาเกียทำไม ลูกตาสมบัติเจ้าติจมน้อยหน้าได้ลูกตาเลียบดิ้งแก่ไรในสายจังไม่มาเลียแก่ไรเนี่ยคือเลียแก่ไรแต่ทรมานชูกินได้ดูชมบ้านเฉลี่ยปีกลางดาวก็มุ่งเรียงทรมานทอดให้บุษลาปะไอหมอมูลคนนี้ไอแล้วนั้นยังเขาบทดิ้งก็เขาบัดบทดิ้งที่เมียนาเกียทวายผู้สลาปะดูชมบ้านเหมือนคือจะเอากระไรเซ็งเซียบ้านอะคือยมสมเลียทะเลบ้านชูบทดิ้งผู้บทดิ้งเกิดเจ้ารู้รู้ใจสร้างอาเกียทำไม อกรนิมสภาดบานเรียบจำประสาลูกตากงไงอัมบันเมงีจำนายพิธีอบอซาโต้กรอยการดับบรรจุดับบันประสาสมบูรณ์ปริกกตะขนมบัญชีสมบัติเปเตกพรปิภพโลกหนึ่งเตรียมจำเฟอร์ในทั้งไงจันติดดับรำปีไข่กักดาสัปดาห์กรอยนี้ตามกรมร้องพิธีนี้เตรียมประรุปล้านในขนมปะเรเวนเปะฮุกเกลาทานจิตอลัมปิกไปมินกาโจร่วมปีประมุกนักน้อมรัฐบาลคือโลกในยุโรปมันเตรียมสายหนึ่งแผ่นเยียพร้อมแต่งมนตรีจอนขั้วจิจารันดูเตียดขณะกรรมการเรียบจำพิธีบันปันสมานทา หนึ่งเวียนมนุษย์ประหารประมุ่ยเป็นเนี่ยประมุ่ยปอนเนี่ยจะร่วมในขนมปีทีนี้ยังจับเองกิมฮง แนวโจรมประหารเชียประมุ่ยปอนเนี่ยนี่คือเชียจำนวนมุ้ยเตอร์เอ็นเจอร์เอาโจรมซ้อมสลับหนึ่งตุ่มห้มระบบสตาร์โอลิมปิกหายปูเกตอย่างนี้คือเชียอยู่บนมหาชนหนึ่งกองกำลังประดับอาวุธเชดามในขนมประการนู้นหนึ่งมิ้นการ์ตูนสกอร์หนึ่งการเล็กลางปีประวัติประสาทรวมแตงซาวด้าในการดับบรรจุประสาทสมบูรณ์ก็ติดขนมบัญชีเปตะกพรปีพบโลกนี่บัตรตามการคู่บัญชีระบาดลงวัดจำร้าน อ่างทาปิธีนิทวรานในขนมรูปเพียบมุ้ยอย่างอัฐกอัฐอมโดยการในรัฐบาลริบจอมปิธีอบอซาโต้การดับบรรจุประสาทแปรวิเฮียเจียสมบัติไปแต่กพรปิภพโลกในขนมชนามปีปอนดับรำไว้เองจังได้การน้อเนอประสาทแปรวิเฮียต่อแต่มาดองรัฐบาลก็มาริบจอมปิธีนิเนยตินุได้จมปัวประสาทสมบูรณ์ไปกกเว้งมาตามกลุ่มร้องอัญญาโทก็กรองริบจอมปิธีมุ้ยเนอประสาทต่อแต่มาดองใต้มันตอนกำหนดไง สมัญชาประสาทสมบูรณ์ปริกกตรบาลจอมบัญชีเจียสมบัติไปแต่กพรปีพบโลกในขนมไก่ประจุมขณะกรรมธิการไปแต่กพรปีพบโลกในตีกรองกราโวประเทศโปแลนด์กาปิทไงตีประมัยกักดาดิกิเจียประสาทที่ใบห้าดับบันโจจีสมบัติไปแต่กพรปีพบโลกกลายปีประสาทองโกวัดดับบันโจในทไงตีดับบุญไข่ธนุชนามวยป้อนปรำบุญรายการสปีนั่งประสาทแปลวิเฮดับบันโจในทไงตีปรำปีไข่กักดาชนามปีป้อนปรำใบกลายกาดับบันโจในห้ารัฐ ทับพิบ้ากับบ้าบ่มพ่ออันมีประกาศตุงสกอดำใบจิกาอบอ้อในตุเตียงประเทศพองได้ ประเทศจันโลกเลี้ยวซิลโปได้จีนันนิปุนอัฐบดีกรรัฐบาลจันไฮดัลเตอร์ตุลาการจันจับดักกุ๊กตั้งปีชนะปีปอนปรำบุญบอกนู้บานตัวตัวมรณะเพียบเฮยกาปีโรซิลมาซัลเหมิงขนงจุนมีอยู่หกสมุชนะดาวจุงงื้อมหาริทลามโลกตระบานเกประกุลเปลี่ยนรงวอนโนบาสันเตเพียบในชนะปีปอนดับขณะดัลโลกสัตว์ในขนงมันตีคมแข้งในขนงประเทศจันเป็นนี้โลกเลี้ยวซิลโปบานสลับบัดบองชีวิตแตงมันบานเคย
ជាការកត់សម្គាល់ដំណឹងបរណភិបរបស់លោកលីវស៊ីពូបានធ្វើឲ្យសហគមន៍អន្តរជាតិសម្ដែងការសោកស្ដាយនិងបន្ទោសចន្ទាមិនបានយកចិត្តទុកដាក់ព្យាបាលនិងគ្មានឆន្ទៈព្យាបាលលោកលីវស៊ីពូសូមជម្រាបថានៅពេលដែលលោកលីវស៊ីពូធ្លាក់ខ្លួនជាខ្លាំងរដ្ឋាភិបាលចិនបានដោះលែងលោកចេញពីមន្ទីរឃុំឃាំងយកទៅដាក់នៅក្នុងមន្ទីរពេទ្យប៉ុន្តែមិនអនុញ្ញាតឲ្យជាលិភីនៅបាលសន្តិភាពរូបនេះចាក់ចេញទៅក្រៅប្រទេសដើម
ដឹកនាំចិននៅថ្ងៃសុកនេះថែមទាំងបានច្រានចោលការរិះគន់នានាចំពោះមរណភាពលោកលីវស៊ីពូហើយចិនចាត់ទុកការស្លាប់របស់លោកលីវស៊ីពូថាគឺជារឿងផ្ទៃក្នុងរបស់ប្រទេសចិនបន្ថែមទៀតថាខ្លួនបានខិតខំប្រឹងប្រែងជួយសង្គ្រោះព្យាបាលជ័យលាភីនៅបាយសន្តិភាពរូបនេះអស់ពីលទ្ធភាពរបស់ខ្លួនហើយ នៅប្រទេសបារាំងថ្ងៃទី14ខែកក្កដានេះគឺជាទិវាបុណ្យជាតិបារាំងដើម្បីអបអរពិធីបុណ្យនេះលោកប្រធាននៃថ្នាក់ប្រដីបារាំងអេម៉ានុអែលម៉ាក្រុងនឹងចូលរួមនៅក្នុងក្បួនព្យុហយាត្រាជាមួយនឹងសមាភិកអាមេរិកគឺលោកដូណាល់ត្រាំ់លោកដូណាល់ត្រាំ់ដែលកំពុងតែមានវត្តមាននៅប្រទេសបារាំងក្នុងដំណើរទស្សនកិច្ចរយៈពេល2ថ្ងៃសូមជម្រាបថានេះគឺជាលើកទី1កិច្ចចាប់តាំងពីឆ្នាំ1954ដែលមានប្រធាននៃថ្នាក់ប្រដីអាមេរិកម្នាក
Global Witness បានទំលាក់ការទទួលខុសត្រូវនឹងកំហុសទាំងអស់ដាក់ទៅលើក្រុមអ្នកវិនិយោគរដ្ឋនិងឯកជនគុតកុនធារ៉ាជួនព័ត៌មានពីទ្វីបអាមេរិកឡាទីនឆ្លងចូលទ្វីបអាស៊ីនិងទ្វីបអាហ្វ្រិកកំណើនអ្នកការតស៊ូដើម្បីការពារបរិស្ថានមានការកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំនិងចំនួនសកម្មជនស្លាប់ដោយឧបហេតុបរិស្ថានក៏មានការកើនឡើងដែរនេះបន្តតាមរបាយការណ៍របស់ Global Witness ក្រន់តែក្នុងឆ្នាំ2016មានស្លាប់សកម្មជនបរិស្ថានយ៉ាងតិច200នាក់ពលលើឆ្នាំ2015ចំនួន15នាក់ហើយចំនួនប្រទេសដែលមានស្លាប់អ្នកការពារបរិស្ថានបានកើនពី16ប្រទេសក្នុងឆ្នាំ2015ទៅ24ប្រទេសក្នុងឆ្នាំ2016 តែក្លូបាល់វីតណេសបានទទួលស្គាល់ថាតួលេខពិតប្រាកដអាចមានច្រើនជាងនេះដោយសារតែមានទង្វើឃាតកម្មខ្លះមិនត្រូវបានបែកធ្លាយជាសាធារណៈទេតាម Global Witness ជនរងគ្រោះភាគច្រើនជាអ្នកដែលបានចេញមកការពារការរឹបអូសដីធ្លីរបស់ប្រជាជនការកាប់បំផ្លាញព្រៃឈើនិងការចាក់ដីលុបស្ទឹងបឹងបួសជាដើមនៅត្រង់ចំណុចនេះ Global Witness បានទម្លាក់កំហុសត្រង់ដាក់ក្រុមអ្នកវិទ្យុក្រុមនិងឯកជនដែលបានបិទភ្នែកធ្វើកោះធ្វើថ្លង់នៅពេលដែលដឹងថាដីធ្លីឬព្រៃឈើដែលពួកគេទទួលបានការអភិវឌ្ឍពីរដ្ឋអំណាចនោះត្រូវបានរឹបអូសពីប្រជាជនដោយគ្មានការចរចាឬពិគ្រោះយោបល់ជាមួយម្ចាស់ពាក់ព័ន្ធជាមុនទេ អាមេរិកឡាទីនជាទ្វីបដែលមានឃាតកម្មសម្រាប់សកម្មជនបរិស្ថានច្រើនជាងគេហើយប្រទេសនាំមុខគេគឺប្រេស៊ីលមានស្លាប់47នាក់និង37នាក់នៅកូឡូមប៊ីនៅអាស៊ីប្រទេសនាំមុខគេគឺហ្វីលីពីនដែលមានស្លាប់21នាក់នៅឥណ្ឌាស្លាប់16នាក់និងស្លាប់7នាក់នៅក្នុងប្រទេសបង់ក្លាដេស នៅទ្វីបអាហ្វ្រិកស្ថានភាពបានកើតមានធ្ងន់ធ្ងរជាងគេនៅសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោនៅអាហ្វ្រិកខាងត្បូងនៅកាមេរូននៅតង់សានីនៅអូហ្គង់ដានិងនៅស៊ីមបាវេនៅសហរដ្ឋអាមេរិក Global Witness បារម្ភពីកំណើនបទឧក្រិដ្ឋទាក់ទងនឹងសកម្មភាពការពារបរិស្ថានពិសេសវិធានការកម្រិតបាតកម្មនៅក្នុង 18 រដ្ឋ តាំងពីលោកដូណាល់ត្រាំឡើងកាន់អំណាចប្រធានាធិបតីក្រុមហ៊ុនហុងដានៅថ្ងៃប្រហ័សម្សិលមិញបានប្រកាសប្រមូលត្រឡប់មកវិញរថយន្តចំនួន1លានពីសានគ្រឿងដែលបានលក់ចេញនៅសហរដ្ឋអាមេរិកការប្រកាសប្រមូលរថយន្តមកវិញនេះត្រូវបានហុងដាពន្យល់ថាបណ្ដាលមកពីកំហុសម៉ាស៊ីនភ្លើងដែលកើតឡើងដោយសារដាក់សិនសឺថ្មខុសនៅពេលប្រមូលរថយន្តមកវិញក្រុមហ៊ុនយកជប៉ុននេះនឹងបដូរសិនសឺថ្មជូនអតិថិជនដោយឥតគិតថ្លៃ វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប
92 MHz, Battambang, Krung Prasianu, Nung Kampong Cham, 94.5 MHz. Lok Nes Dap Chiti Metrei, Chibanto Tiet Ni Kuu Chinati, Pratakar Kampuchea Pracham Thangai Rabah Sương Phere, Dai Nung Lược Lang Tha, Mekong Chai Sankat Thamay, Rik Rik Nung Prakang Trop Sambap Nung Bom Nol. Bantop Mok Kuu Chinati, Chasna Pratakar Kampuchea Dai Chikar Rucham Chun Dai Hei Nga Dam, Dai Kui Mula Hat Dai Pol Rak Khmai Mình Sơ Chô Chet Bong Pun. Nực Nung Nati Chasna Pratakar Pi Khub Lok, Lok Nen Aban Sap Kao Chaya Lược Lang Tha, Rosi Nung Pracham Lok, Dai Kol Lạ Bách Prachain Khnia, Yok Tiep Sa Usman Nai Dam Bon Ba Kong. Nati Chasna សាព័ត៌មានរៀបចំជូនដល់ហេញដំនិងចុងបញ្ចប់គឺជានាទីសកម្មភាពនៅប្រទេសបារាំងរបស់ឈៀងបុផាព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ មេឃុំចៅសង្កាត់ដែលទើបជាប់ឆ្នោតថ្មីមកពីគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានបង្ហាញគោលជំហរប្រកាសទ្រព្យសម្បត្តិនិងបំណុលរបស់ខ្លួនតាមច្បាប់ស្តីពីការប្រឆាំងអំពើពុករលួយប៉ុន្តែអង្គការក្រៅរដ្ឋាភិបាលនិងគណៈបកប្រឆាំងចង់ឲ្យមានការប្រកាសទ្រព្យសម្បត្តិនិងបំណុលទាំងនោះជាសាធារណៈដើម្បីបង្កើនប្រសិទ្ធភាពក្នុងការប្រយុទ្ធប្រឆាំងអំពើពុករលួយនៅកម្ពុជាជាបន្តសូមស្ដាប់សេចក្តីរាយ
ដោយសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ឲ្យត្រៀមប្រកាសទ្រព្យសម្បត្តិនិងបំណុលក្នុងរយៈពេល30ថ្ងៃក្រោយពីចូលកាន់តំណែងដោយគិតចាប់ពីថ្ងៃទី15ខែកក្កដារហូតដល់ថ្ងៃទី15ខែសីហាលោកទូចស៊ុននារីឧបការីអង្គភាពប្រឆាំងអំពើពុករលួយបញ្ជាក់ថា និយាយទៅការប្រកាសទ្រព្យសម្បត្តិនេះវាមិនមែនជាលើកទីមួយទេតាំងពីឆ្នាំ2011នៅពេលដែលច្បាប់ឆ្នាំ6នេះទៅប្រកាសបោះអ្នកដែលចង់ទៅកិច្ចការទ្រព្យសម្បត្តិនំនំប្រកាសបោះតាំងពីនំមកហើយឥឡូវដូចជាលើកទីបោះសញ្ញាក្រុមសាគមនៃការនេះដូចជាលើកទី2ឬទី3ហើយ លោកទូចស៊ុននារីបន្តថាការប្រកាសទ្រព្យសម្បត្តិនិងបំណុលនេះធ្វើឡើងគ្រាន់តែជាផ្នែកមួយនៃការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយតែប៉ុណ្ណោះខ្ញុំចង់បញ្ជាក់តិចដែរថាការប្រកាសទ្រព្យសម្បត្តិរបស់ក្រុមសាគមសកាត់នេះមិនមែនសំដៅទៅលើក្រុមសាគមសកាត់ជាមួយទេព្រោះការប្រកាសទ្រព្យសម្បត្តិនិងបំណុលនេះគឺឲ្យនឹងមន្ត្រីរាជការដែលជាប់អំណាចនៃការបោះឆ្នោតជាសមត្ថកិច្ចទៅប្រកាសទ្រព្យសម្បត្តិនិងបំណុលអញ
mình sẽ đại từ công sa công sa từ mùi cứ nhận đại cả toàn bản năng công đoàn ở trong mặt đó bắt đại pi ca bạch chăng ở phố phục rồi lui miệt ta bắp rầm pi đại pi sự mạo phía bắc cổ đã trao bạch ca trop sự bắt nâng bẩm nót ở đằng thác non pel trôi cả năm nay nâng non pel trên pi mực năm nay bắc cổ chia sự mạo chắc bạch phía sự mạo chắc bạch phía nâng sự mạo chắc rìa tháp bị ba một trai sa thì nát đa miết anh nát chưa tăng sự mạo chắc trong bạch sa chia bạch chăng ở phố phục rồi lui một trai địch ca sĩ vợ yêu thiên ở cổ báo nâng nẹt địch ca sa thì nát xây tiếc ដែលតែងតាំងដោយព្រះរាជក្រឹត្យឬអនុក្រឹត្យរួមទាំងមន្ត្រីក្នុងស្ថាប័នតុលាការផងត្រូវប្រកាសទ្រព្យសម្បត្តិរបស់ខ្លួនជាលាយលក្ខណ៍អក្សរឬជាទម្រង់អេឡិចត្រូនិកទោះជាទ្រព្យសម្បត្តិនោះនៅក្រៅប្រទេសក្តីទាំងបំណុលហើយដាក់ជូនអង្គភាពប្រឆាំងអំពើពុករលួយកញ្ញាសិនច័ន្ទពៅរ៉ូសាតចៅសង្កាត់អូចាក្រុងបាត់ដំបងមកពីគណៈបក្សសង្គ្រោះជាតិបានថ្លែងប្រាប់ថាកញ្ញារីឌីនិងប្រកាសទ្រព្យសម្បត្តិរបស់កញ្
ក្រុមបាត់ដំបងខេត្តបាត់ដំបងខ្ញុំរីករាយស្វាគមន៍នៅការអនុវត្តរបស់រដ្ឋាភិបាលដែលឲ្យមន្ត្រីមូលដ្ឋានដែលបម្រើប្រជាពលរដ្ឋនឹងប្រកាសស្របសម្បត្តិឲ្យខ្ញុំមិនមែនទៅតែត្រៀមខ្លួននៅពេលនេះទេគឺខ្ញុំបានត្រៀមខ្លួនយូរណាស់មកហើយពេលដែលខ្ញុំបានជាប់ជាចាញ់សង្កាត់រងទី2ចាពីអាណត្តិទី3ឆ្នាំ2007មកម្លេះហើយខ្ញុំបានប្រកាសទៅជាទីលើកដីលើកហើយចាដីលើកហើយហើយការប្រកាសរបស់ខ្ញុំកន្លងមកគឺ
ដែលត្រូវបបាក់ចិត្តនិងសบายចិត្តហើយទេក៏ថាវាជារឿងសកម្មភាពរបស់រដ្ឋយើងត្រូវតែបំពេញទៅតាមអ្វីដែលរដ្ឋតម្រូវការ ហើយយើងធ្វើយ៉ាងណាឲ្យមានតាមច្បាប់កំណត់ហើយយើងនឹងអនុវត្តតាមហើយបាទលោកឆៃធីអតីតមន្ត្រីសមាគមអាតហុកប្រចាំខេត្តរតនគិរីរូបនេះបានថ្លែងបន្តថាលោកនឹងចាប់ផ្ដើមរៀបចំឯកសារប្រកាសទ្រព្យសម្បត្តិនិងបំណុលដាក់ទៅអង្គភាពប្រឆាំងអំពើពុករលួយនាពេលខាងមុខនេះបាទយើងត្រូវតែបំពេញតាមប្រកិច្ចដែល
ច្បាប់នំរើឲ្យហើយយើងនឹងរៀបចំធ្វើបញ្ជូនតាមពេលវេលាកំណត់ហ្នឹងណាបាទស្ថាប័នពាក់ព័ន្ធអញ្ចឹងណាយើងនៅនេះយើងធ្វើតាមរយៈខែអញ្ចឹងណាបាទដើម្បីញ៉ាជូនទៅតាមរយៈអាបាស្រុកទៅសាលាស្រុកសាលាខែទៅអញ្ចឹងទៅ មេត្រា38នៃច្បាប់ស្តីពីការប្រឆាំងអំពើពុករលួយចែងថាជនណាមិនបានប្រកាសទ្រព្យសម្បត្តិនិងបំណុលឬប្រកាសមិនត្រឹមត្រូវនៅទ្រព្យសម្បត្តិរបស់ខ្លួនទៅតាមបទបញ្ញត្តិដែលមានចែងត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី1ខែទៅ1ឆ្នាំនិងពិន័យជាប្រាក់1សែនរៀលទៅ2លានរៀលហើយត្រូវបង្ខំឲ្យធ្វើការប្រកាសទ្រព្យសម្បត្តិជូនអង្គភាពប្រឆាំងអំពើពុករលួយក្នុងករណីរឹងរូសមិនព្រមប្រកាសទ្រព្យសម្បត្តិទៀតត្រូវផ្ដ
ដែលមានសមាជិកគណៈរក្សាឃុំសង្កាត់ប្រមាណជាង800នាក់ដែលត្រូវប្រកាសទ្រព្យសម្បត្តិនៅបំណុលលោកទូចសុនារីបានថានថាការប្រកាសនេះធ្វើឡើងតាមរយៈស្រាមសម្បត្តិដូច្នេះអង្គភាពប្រឆាំងអំពើពុករលួយមិនអាចដឹងថាអ្នកណាពុករលួយឬមិនពុករលួយទេលុះត្រាតែមានការស៊ើបអង្កេតការប្រកាសទ្រព្យសម្បត្តិនៅបំណុលគឺប្រកាសដោយ ສາມສົມບັດຈັ່ງក្នុងການປະກາດນີ້ຍັງມັນອາດດັງອັນປີອໍາເພີພວກລວຍນາຫນ່ວຍໂດຍຖືການສຶກອັງເກດນຸປະທານອັງກະພຽບຊັງພວກລວຍບັງກາດຄະນະກຳມະການຫນ່ວຍບາດສາມສົມບັດຈະເລືອກບຸກຄົນນຸສໍາລັບຖືການຕຽມຕອດຈະເລືອກສາມສົມບັດຂອງນີ້ຈະກູການຈັ່ງການໄດ້ປະກາດຂອງບຸກຄົນມະນະມະນະໃນក្នុងສາມສົມບັດນີ້ຍັງມັນອາດທີ່ຕໍາຫຼາຍຖ້າក្នុងສາມສົມບັດນີ້ປົກລວຍມັນປົກລວຍບານເດຕໍ່ແຕ່ມີການສຶກ
ដែលមានការប្រកាសជាសាធារណៈដើម្បីឲ្យការប្រឆាំងអំពើពុករលួយកាន់តែមានប្រសិទ្ធភាព យើងស្របបានយើងបានផ្ដល់ជាអនុសាសន៍ច្រើនដូចឆាប់ឆាប់ហើយសម្រាប់ការប្រកាសទៅសម្បត្តិបច្ចុប្បន្ននេះគឺអនុវត្តទៅតាមច្បាប់ដែលមានបច្ចុប្បន្ននេះហើយយើងគិតថាអ្វីដែលអង្គភាពប្រជាពលរដ្ឋគឺអនុវត្តតាមច្បាប់បច្ចុប្បន្ននេះក៏ប៉ុន្តែជាគោលការណ៍សមាធិហើយដើម្បីឲ្យកាន់តែមានប្រសិទ្ធភាពស្របតាមស្នើសុំស្របតាមនៅឡើងក៏ដូចជាធ្វើការតស៊ូមតិកន្លងមកហ្នឹង ยื่นจำอันนี้การตรวจสอบการสอบช่างเพื่อปกป้องสิทธิ์ส่วนนี้ทำไปเอาการประกาศสิทธิ์บัตรนี้มีเพียบเชียร์การบัตรสมหอหอยนะก็มีเรื่องการไปอ่านสารเทียนจนหรือก็สถาบันหนึ่งในสามคนมีอ่านยื่นเสร็จตัวเยาว์ก่อนยื่นบ้านหรือยื่นเสียหรือก็ทำไรเอาสมาชิกตัวในแต่ตัวนี้ก็การสอบช่างบัตรได้นี่คือการจังหวะหรือก็การ ลงโปรบอกให้เปิดนำไปอ่านวัดในการดำเนินการเพียบลูกมาโมนิวันดำนางเรียนหนึ่งจิมันใจจนขบวนคณะปะสังกุชิตบ้านทลายท่าการอนุวัติบัตรได้ปีการประชังอำเภอปุกรลุยปัจจุบันนี้มันมีประสิทธิภาพคลางตีจิตตภาพทุกทศชุมชนคืนท่าเอาไว้ในองค์เพียบประชังอำเภอปุกรลุยลูกบ้านอ่านวัดนั่นคือตามฉบับนะตามฉบับแต่อ่านวัดในสภากรองมองหนึ่งหายมาปัจจัยฉบับนั้นวิ่ง มันหลอกมันจังอันปีประสิทธิภาพประกอบองค์การอนุวัติขัดมันถอยอำเภอปกลุยในกรุงปรีจีนจากกัมพูชีเตะในคณะปะสังกุชิตแต่งแต่ต่อสู้มติตั้งปียืนอนุมัติฉบับหนึ่งตัววงที่ท่ายืนเตรียมเตี๋ยเอาไปประกาศรับสมัครหนึ่งจีซาเทียนะนำไปเอาไปชีพรอดลูกดังให้ลูกทุสะใส่ตั้งปี ดังที่ได้ยินจูกันตอนไหนเนี่ยจะประกาศสิทธิ์ในนั้นเต็มตองลูกสกิซ่าเนี่ยน้องเพียกคณะปะประชาชนกัมพูชีบันทลายประวัติชุบรังอันตรายทากันลองเมกจ้องหรือเหมือนจ้องการประกาศตรวจสมบัติหนึ่งบ่มนอกระบำมันไตรธนกรามเชียบบันโจรวมจำนายขนงการลูกบำบัดอำเภอปุกรลุยในกัมพูชีจ้องมันจ้องเวียเขาบานมารวมจำนายทำไปเอามันไตรยืนมีการปรุงขยับของอุปกรณ์เอาไว้เข้าฉบับและเป็นอ่อนนำอำเภอปุกรลุยหนึ่งวัน จะพูดการสนามมาดองให้มาดองเตี้ยระบกคณะปะประชังหนึ่งองค์การสังคมสิเวิลจ้องอมีนการประกาศตรวจสมบัตินึงบ่มนอลจีสาธารณะนี้ลูกศกไอซ่าเนี่ยน้องเปี้ยคณะปะประชาชนกัมพูชีจัดตุกทานนี่คือกรอนตายจีกำหนดระบอบปุกเกตากันเนาะอันนี้เรื่องการจะกำหนดว่าก่อนที่เรื่องมันหายกรอบตั้งรับแต่เรื่องกำหนดเนี่ยดอกเตี้ยแต่ฉันก็จะเคยไม่เกี่ยวเรื่องก่อนอันนั้นเลยจะสุดเป็นใจมันเตะเอาไว้ใต้กูการสวามเมียนดูจะหายจะทรมเมียนดูหาย เตรียมเตี้ยเตรียมอนุวัติเตรียมทำสมบัติหนึ่งเตอร์วิจิกาคู่สองหายเลยต่อมาอีกดอกพิศวงมาเรียกเอออันนั้นบางยิงคิดถ้าเต้าเวีย
មានចំណុចខ្លាំងចំណុចខ្សោយយ៉ាងណាអានឹងបានជាធ្វើវិសោធនកម្មលោកទូចសុនារីអបការីអង្គភាពប្រជាជនអំពើពុករលួយថាការប្រកាសទ្រព្យសម្បត្តិនិងបំណងនេះគឺបានធ្វើឡើងទៅតាមច្បាប់ចាក់ទងពីការលើកឡើងរបស់សង្គមស៊ីវិលនោះវាជាសិទ្ធិរបស់គាត់ប៉ុន្តែជាអនុវត្តតាមច្បាប់ពីខាងធ្វើពុករលួយដែលផ្ដល់ការប្រកាសទ្រព្យសម្បត្តិនេះជាការបិទនៅសមសម្បត្តិចិត្តតែម្ដងយើងមិនអាចធ្វើអីខុសខ្លាយពីច្បាប់ខាងពុករលួយដែលបានចែងន
ក៏ជាមិត្តជួនថាការប្រកាសទ្រព្យសម្បត្តិនិងបំណុលនេះធ្វើឡើងក្នុងរយៈពេល30ថ្ងៃតែប៉ុណ្ណោះនេះបើតាមសេចក្តីប្រកាសរបស់អង្គភាពប្រឆាំងអំពើពុករលួយលោកព្រៀបកលនាយកប្រតិបត្តិអង្គការតម្លាភាពកម្ពុជាបានថ្លែងថាពេលវេលានេះគឺសមល្មមខ្ញុំថាដូចជាសមរម្យហើយបាទរយៈពេលហ្នឹងបើសិនជាការជួបនឹងបានទៅដល់ពួកគាត់ព្រមព្រៀងហើយរៀបចំ ประกาศไอ้เนี่ยมันจะปัญหาไอ้เรื่องการปล่อยใช้ลูกมาวันนี้วันดำเนินเรื่องหนึ่งจะมันใจจนขั้วขนาดปะสังครุจีประเด็นเรื่องนั้นคือคุณยมยุทธ์เคยท้าเรียกสอมรุ่งหายอันนี้คือจีการประกาศเอาชลอยตอบเป็นหนึ่งฉบับในรัฐบาลได้สภาบ้านอนุมัติมาแล้วนะโดยเฉพาะคือเปรียบเรียบเป็นหนึ่งคือชลอยตอบให้แต่เรื่องสำคัญของพจน์นักวิทย์ต้องท้าการประกาศนั้นคือตั้งในกระทรวงสมบัติบัตรเจ็ด การวิธีนี้สาขาโอปธรรมดอยสาลาอันตรายเชียดบลูเบิร์ดเชียสาลาไอเกตเต้ขังเอาบรมหนึ่งอภิวัตกมาโต้ได้พัดดอลปาริยากาศศึกษาหนึ่งการไทยตอมละอต่อตัวจอชมูกโอมาปีอายุปีชนำดอลประมวยชนำจมูกการวิธีศึกษามาเตยอันตรายเชียดคือยกตามสตองดาโปรเตอองกฤษสินเบนจูจะกรมหุ่นลูกกาเฟทอมาเชียดเชียดโมเกหนึ่งมีนตะมวยกุดในกัมพูชีกรมหุ่นคูลิงฟิมมีนตะตัวบัตสติกเคอร์บันทอยกับดายขนมรถยนต์หนึ่งขนมอาคีดอมมีนประสิทธิภาพพอดมีนมาไทม์ส่งแต่ตัวลิตรซ
ជនយុវនារីខ្មែរ ISI ផាមផលិតផលសង្កសីពណ៌គុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001 2008 ISI ផាមជាប់ធន់ជីនីរ៉ុន ISI ផាមផលិតផលរបស់ក្រុមហ៊ុន ISI Steel និងថ្នាំផ្សិតត្រីកូដេម៉ាប្រើថ្នាំផ្សិតត្រីកូដេម៉ាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតេតងនៃទូរស័ព្ទ 12 ប្រទេសណាក៏ដូចជាប្រទេសណាដែរពលរដ្ឋភាគច្រើនគឺមិនសូវចូលចិត្តបង់ពន្ធប៉ុន្មានទេចំពោះប្រជាជនខ្មែរវិញជាទូទៅពួកគាត់តែមិនសូវមានទម្លាប់ល្អខាងបង់ពន្ធនេះថែមទៅទៀតនិយាយបែបផ្សេងគឺពួកគេមិនចូលចិត្តបង់ពន្ធតែម្ដងហេតុអ្វីបានជាដូច្នេះសូមស្ដាប់បទវិភាគរបស់ហេងឧត្តមដែលជាការចាក់ផ្សាយឡើងវិញតាមច្បាប់និងបទបញ្ញត្តិផ្សេងៗដែលស្ដីពីពន្ធលើប្រាក់បៀវត្សរ៍ អ្នកធ្វើការដែលទទួលបានប្រាក់ខែក្រោម80,000 រៀលគឺមិនត្រូវគិតពន្ធទេក៏ប៉ុន្តែបើបានប្រាក់បៀវត្សរ៍ចាប់ពី80,000 រៀលរហូតដល់ 1,300,000 គឺត្រូវគិតពន្ធ 5% ហើយបើចាប់ពី 1,300,000 ទៅដល់ 8,500,000 រៀលរត់នឹងគិតពន្ធ 10% ចំណែកឯប្រាក់ខែបុគ្គលិកដែលលើសពី 8,500,000 រៀលរហូតដល់ 12,500,000 នោះគឺនឹងត្រូវទូទាត់ 15% ហើយបើលើសពី 12,500 រៀលនេះទៅនោះគឺនឹងគិតមក20%សម្រាប់បងពុនជូនរត់ចំពោះការបងពុនលើប្រាក់បៀវត្សរ៍នេះថៅកែនិយោជកត្រូវកាត់ទុកជាមុនរួចជាស្រេចតែម្ដងនៅពេលដែលបើកប្រាក់ប្រចាំខែនិយាយពីការបងពុនលើប្រាក់ខែនេះទាំងថៅកែនិងបុគ្គលិកទំនងជាមិនសូវមាននរណាពេញចិត្តឬចូលចិត្តបងពុននោះទេ ព្រោះថាពួកគេនឹងត្រូវចំណាយប្រាក់ហើយបានណោណាដែលបានទទួលប្រាក់ខែកាន់តែច្រើនការបងពុនក៏កាន់តែកើនតាមនោះដែរបើទោះបីជាអ្នកជាប់កាតព្វកិច្ចបងពុនឬប្រាក់ខែនេះបានបំពេញតាមកាតព្វកិច្ចគឺបានបងពុននេះហើយក៏ដោយចុះក៏គេនៅសង្កេតឃើញថាអ្នកខ្លះបងពុនតាមបង្ខំចិត្តនិងទាំងរីរែកហើយថែមទាំងមិនមានទំនុកចិត្តទៀតការបងពុនដោយបង្ខំនិងរីរែកចិត្តនេះក៏ព្រោះថាពួកគេទាំងនោះ ត្រូវកាត់ប្រាក់ខែផ្ទាល់ខ្លួនយកទៅបង់ពន្ធប្រាក់ខែដែលរកបានជាធនធាននិងកម្លាំងញើសឈាមរបស់ពួកគេចំណែកការមិនទុកចិត្តត្បិតថាពលរដ្ឋទាំងនោះ
ហើយចាត់ចែងដោយមានដំណាភៀបឬក៏យ៉ាងណាមូលហេតុធំជាងនេះទៅទៀតគឺតាមទម្លាប់ជាយូរជាដើមមកហើយដែលខ្មែរមិនមានទម្លាប់ល្អខាងបងពុនឲ្យបានខ្ជាប់ខ្ជួននោះទេទៅក្នុងប្រវត្តិសាស្ត្រអតីតកាលខ្មែរមានការបងពុនដែរតែស្ថិតនៅក្រោមរូបភាពផ្សេងៗដូចជាដងវាយឬស្ថិតនៅក្រោមរូបភាពបង្ខិតបង្ខំផងក៏អាចថាបាន ตัวอย่างสมัยโบราณประชาชนในขมายเตยยกปุ่นอากอจีเสบียงหรือเครื่องระดับเสียงเสียงเตยฝ่ายสลายมาจากแผ่นดินปูลคือรอดนิฮายบานิจีปิกาโปรโมปุ่นในขนมสมัยอาณาจักรบาลบารังวิ่งประชาชนโบราณขมายมันเสียสบายจัดหายไทม์แต่บานบักเบาประชันในการโปรโมปุ่นลดทุนเงินรหดดอลวิ่งสำลับอาณาโทบารังเตี๋ยพองรหดมันตัวหลังสับไงนี่จีตูเตยปูรอดขมาย หากเนื้อมีนตุ่มล้อมันโจจัดบองปุ่นระดับแต่หากไว้บัญชีโดยเฉพาะมูลหายตามตุ่มล้อมนังกากัดโยกประคายได้จีกุมลังยื้อชิมระบอกล้วนได้บานเลือกลางมอคังเลยนี่คือจะหัดพอได้อายปุ่นโยบานหายก็ปัญหาเนื้อมีนมูลหายเสียงตีดได้อาจโชว์บัญชังเอากันแต่พลุชบ้าปีกาเหมือนเป็นเจ็ดในขนมกาบองปุ่นนี่จีตูเต๋อประปวนในกาบองปุ่นคือเนื้อมีนกำลังสายสาวจะปัจจัยกันเต้ นึ่งทนเทียนรอบแต่งทนเทียนมนุพองดำเนาการในการบองปุ่นคือเนื้อมีนผิวฟ้าจนละจีหายฟื้นไอบกุลมวยจุ่มนุ้นอาจจิตเวรุ่ยคล้วนปีสำนักปุ่นหากการบองปุ่นในเกียรติสาวคือเนื้อเปคละเมียนเพียบมันปลอกระดิ่งนึ่งมันสมาเพียบเหนียวมูลหายแต่งนี้สอดแต่จีหายพอลได้ฟื้นไอเนี่ยชอบกระตาปะเกตบองปุ่นต่างหลายมันสบายเช็ดหายก็มันเซจีโจเช็ดบองปุ่นประมาณได้มายังไม่เทียดในขนมเปย์สอบทั้งไง บุคลากรพิจารณ์ที่พิเศษเนี่ยได้ฝึกการภายในไอกระจนแต่บดองดาเตอร์เกี่ยวกับปุ่นประคายระบบล้วนปุ่กเกี่ยงนุหักมีนสังคมแต่เลือกบางปุ่นระบบปุ่กเกนุไลที่มุ้ยโปรทากาพดอลเซวาสาธารณะมีรอดตอบสนองมาวิ่งตื่นดึกสายนั่งไปคลักมีนประสิทธิภาพที่ปีคือเนเปิดปุ่กเกจัจจุรีหรือฝึกการเลงการ์ดคือมีนประอวัยตอบสนองมาวิ่ง จำนายอบกลกรอดอนอวิ้งก็ตุ่มน้องที่มันเสียสบายเจ็ดริคลางประมาทประมาณนั้นได้การบ่เปจูนิวอเตอร์ประเดตตาตัวตัวบานติดตัวหนูเลือกปีนี้บกลกมวยจุ่มนวลได้เติบแต่นังกอสร้างคลุนบานคละบานการเงินละอ้อลมมอมสำรุมเงือบเรือคลุนบานประคายชรันมันติดก็เตยชอบปุ่นแผลแต่มาดองนี่จะบรรทุกครั้งขณะได้การจุ่มนายชรันสำหรับติงตุ่มนิ่งบายตึกนังการเฟื่อดำนาเสียงเสียง นี่ในบรรทอนกึศประสนบาปุเกชูลพเทียเกสนาเนยพองนุตัวบัญชีญาณกระดอยกระซุ่มเศรษฐกิจในรายนัทโตบานประกาศการปีจ้องคายใส่หากันลองเต้ถ้าการประโมปุ่นมีนกำนานหล่อคือประโมบานเลือกปีการุ่มปังตุกคือบานระหดตะดอดับรำใบพิโรยนอนี่ก็ได้สาธกการรัฐบันตั้งนังการปรังปรายกายตุ่มรุ้งระบบมันตรีประโมปุ่น ก็ปัจจัยการก่อสร้างตุ่มนกเจ็ดหนึ่งสกัดได้สังคมจุ่มปูนเนี่ยบองปุ่นก็การแต่สำคัญหนึ่งจำบัดนักแถมเตี๋ยจำบัดหนึ่งสำคัญปลุกท้าเนเปิดเนี่ยชอบกระตาปะเกตบองปุ่นต่างอ้อมีนตุ่มนกเจ็ดหนึ่งมีนกระไดสังคมปุ่กเกหนึ่งบ่งเป็นกระตาปะเกตบองปุ่นบานการแต่ล่อหากการประโมปุ่นก็การแต่หนึ่งการล้างจะเชี่ยวผมคาน ทวดิชนัยบ้านคือตอนแต่มีการชลบัญชังปีดมลาพิบในกาบองปุ่นหนึ่งตัวแต่มีการชุดจุลหรือลบบำบัดสำนักปุ่นได้ทุทีผ่องได้บามนุชนัยเต้ลมบ้านหนึ่งฝืออาบริจิปรถขมาจิตูเต้เวลมกสลันกาบองปุ่นนี่นะเทศนะประกาศปีพบลูก สังเครียมอุสมันในดับบอลบาลกองเจียสังเครียมสิ่งสงัดซักปัญตาการประยุทธ์คืนนี้ดับใบดันดามอธิปุระเวียงรุสีนึงประจำโลกกำปองตาสังกัดตะเลอนาคตในดับบอลดับพอยสุรินิในอรบอักเนนี่คือเจียมเตะระบาปุ่นเนี่ยจุ่มลิงยิงสตับเก้าชายา สำหรับดับบอลนี้มอสกูกำปองงมแต่น้อยกลุ่มนุ่มบ่เวงรัฐมองเตเนโกรเจียปูชนะในการคริสต์ศาสนาออกตะรกโดยรุสีได้เติมหนึ่งชั่วครุ่นเตยเจียสมาชิกโอตองในมาเซโดนีเวนออมนายทมัยในปะสังกุมประเทศปะไตฮะใบคอมดอกลุ้นคลิปปีตุมโนรุสีในยุมประกันยกโดยออมนายดำกาติมนบ่าวเอรุปมีนปรีบเคียงคางบอกตุมเตยขนงเศรษฐกิจโปรตีในตะมอนนุรุสีมีนมัจจุบายมวยเจ๋อและคือสนักเบียธรรมปุลอุสมานรุสีบำเพ็ญบานมวยเพียบบุญในตะมรกาหรือบอสนาเพียบเอรุปปนแต่ขนงชนำปีปอนดับประมุยกรมหุ่นยารุสีข้างอุสมานกาสตรอมบานอ้างท่า
ខ្លួនបានផ្គត់ផ្គង់ដល់តែមួយភីបីឯណោះនៃតម្រូវការនេះនៅរំមន់បាល់កងភីបអាស្រ័យនឹងអូស្មាន់ត្រូវតែកើនឡើងមកពីសារភីបអឺរ៉ុបដាក់កំហិតឲ្យកាត់បន្ថយការផលិតអគ្គិសនីដោយស្ថានីយ៍ដែលប្រើជួងថ្មរដ្ឋក្រូស៊ីខ្លាយជាសមាជិកសារភីបនេះទៅហើយប្រទេសឯទៀតនៃតំបន់កូប្រាថ្នាខ្លាយជាសមាជិកយ៉ាងនេះដែរហើយនាំគ្នារំកិលទៅមុខនៅតាមទិសដៅនេះ ក្នុងបរិបទនៃការប្រយុទ្ធគ្នារវាងរុស្ស៊ីនិងបច្ចុប្បន្នលោកដើម្បីដណ្ដើមឥទ្ធិពលបញ្ហាធម្មពលជាកត្តាពំនាំអស្ថិរភាពដល់តំបន់មកតែនេះសម្ដែងដោយលោកធីម៉ូទីលេសនាយកមជ្ឈមណ្ឌលពិចារណានូវ៉ាអឺរ៉ុបាដែលទូមានពួកវិនិយោគិនបរទេសឲ្យបោះទុននៅតំបន់គាត់បន្ថែមថារុស្ស៊ីចេះតែសាកល្បងប្រែភាពអាស្រ័យរបស់សេតប៊ីបូស្នីបុលការីម៉ាសេដូនីទៅនឹងធម្មពលឲ្យទៅជាភាពអាស្រ័យនយោបាយ ដើម្បីរៀងរីកពីកុំឲ្យធ្វើសមាហរណកម្មជាមួយបច្ចុប្បន្នលោកលេសពុនយល់ថាក្នុងដំណាក់ឥឡូវអធិពលរុស្ស៊ីនៅរួញខើចដោយមកពីកង្វះហេដ្ឋារចនាសម្ព័ន្ធពូលគឺគ្មានខ្សែបំពង់បង្ហូរមលហើយបានជាអូស្មាន់រុស្ស៊ីមិនអាចទៅដល់ប្រទេសជាច្រើននៅតំបន់ក្នុងផ្ទៃនេះបច្ចុប្បន្នលោកសង្ឃឹមថាអូឈ្នះមូស្គូដល់ខំគ្រប់គ្រងដល់ការសង់បណ្ដាញបំពង់ប្រជែងនឹងរុស្ស៊ី តាមការបំភ្លឺនៃអតីតរដ្ឋមន្ត្រីការបរទេសអាល់បានីលោកប៉ាស្កាល់មីឡូតំបន់អឺរ៉ុបអាគ្នេយ៍នេះជាទីប្រសពនៃរបៀងធម្មពលដែលផ្សព្វទៅខាងកើតទៅនឹងទៅខាងលិចនៃទ្វីបផលប្រយោជន៍តំបន់នេះមិនមែននៅត្រង់សក្តានុពលសេដ្ឋកិច្ចរបស់វាទេតែគឺនៅត្រង់ទីតាំងវាជាតំបន់សម្រាប់បង្ហូរអូស្មាន់ឆ្លងកាត់ទៅកាន់ទីផ្សារយុទ្ធសាស្ត្រឯទៀតនិងជាតំបន់សម្រាប់ស្តុកទុកអូស្មាន់តាមលោកលេសពិចារណា ក្រោយពីរុស្ស៊ីហាក់បីប្រជុំឈ្នះអស់ជាច្រើនឆ្នាំមកឬវិស័យធម្មពលឥឡូវបច្ចុប្បន្នលោកហាក់បីមានប្រៀបជាងរុស្ស៊ីទៅវិញគ្រប់គ្រងដោយសហភាពអឺរ៉ុបខ្សែបំពង់បង្ហូរឈ្មោះត្រង់ស្អាតរីយ៉ាទិកពីប្រឡាញ់តេអាប៉េប្រមើលបង្ហូរអូស្មាន់របស់អាហ្សឺបៃចាន់ចាប់ពីឆ្នាំ2020ទៅចេញពីទួរគីឆ្លងកាត់តាមប្រទេសក្រិចអាល់បានីរួចមកកាត់សមុទ្រអាដ្រីយ៉ាទិកទៅដល់អ៊ីតាលី ការងារបានចាប់ផ្តើមទៅហើយនៅអាល់បានីគម្រោងនេះអាចកែឲ្យប្រសើរបានខ្លះៗសន្តិសុខធម្មពលអូស្មាន់នៅសហភាពអឺរ៉ុបនេះបើតាមមតិលោកនីកូឡាម៉ាសូឈីនៃវិទ្យាស្ថានបារាំងខាងទំនាក់ទំនងអន្តរជាតិនិងយុទ្ធសាស្ត្រអ៊ីរីសទូពីនិងដើរទូចម្បងគម្រោងខាងលើនៅមិនទាន់គ្រប់គ្រាន់ទេសម្រាប់អឺរ៉ុបដោយអាមេរិកអញ្ចឹងអឺរ៉ុបធ្វើការសម្ដៅឧបត្ថម្ភអូស្មាន់ក្តោបតំបន់បាល់កង់តែម្ដង គឺខ្សែបំពង់ឈ្មោះយុនញ៉ាន់អាស៊ីអាទិកពីប្រឡាញ់អ៊ីអាប៉េដែលនឹងបង្ហូរអូស្មាន់ទៅបូស្នីម៉ុងតេណេក្រូអាល់បានីក្រូស៊ីនាំទៅដល់ឃ្លាំងស្តុកអូស្មាន់រាវនៅកោះគឺកប៉ៃខាងជើងក្រូអាស៊ីខ្សែបំពង់នេះនឹងអាចប្រជែងយ៉ាងខ្លាំងជាមួយអូស្មាន់រុស្ស៊ីកាលពីខែឧសភាប្រាំពីរប្រទេសក្នុងនោះគឺអាល់បានីបូស្នីក្រូស៊ីប៊ុលការីកូសូវម៉ាសេដូនី នឹងមុងតេណេក្រូដែលមានការគ្រប់គ្រងពីខាងទីភ្នាក់ងារអាមេរិកាំ USA បានចុះកិច្ចព្រមព្រៀងដែលប្រមើលអភិវឌ្ឍបណ្ដាញបង្ហូរអូស្មាន់ដើម្បីបន្ថយភាពអាស្រ័យរបស់ខ្លួនទៅនឹងអូស្មាន់រុស្ស៊ីមានតែសេតវីនិងរូម៉ានីដែលមិនមែនជាហន្តរេខៃនៃឯកសារនោះតើរុស្ស៊ីអាចឆ្លើយតបដោយរបៀបណាគម្រោងសង់ខ្សែបំពង់សាវស្ទ្រីមដែលត្រូវបង្ហូរអូស្មាន់រុស្ស៊ីទៅដល់អូទ្រីសត្រូវបានលុបទៅវិញក្នុងឆ្នាំ 2019គម្រោងថ្មីឈ្មោះទ្វីបស្ទ្រីមត្រូវបានរុស្ស៊ីចុះជាមួយទ្វីបពីរ កាលពីខែតុលាឆ្នាំ2016ក្នុងបរិបទរៀបរយបានអរឡើងវិញទំនាក់ទំនងរវាងប្រទេសទាំងពីរពេលធ្វើទស្សនកិច្ចនៅទូគីក្នុងសប្តាហ៍នេះលោកប្រធាននៃសប្រៃសេរប៊ីអាឡិចសាន់ដារ៉ូវូឈិចសម្ដែងនៅបំណងចង់ឲ្យខ្សែបំពង់មង្ហូអូស្មាននេះលូនដល់ប្រទេសគាត់ទោះបីពួកអ្នកវិភាគបច្ចុប្បន្នលោកនាំគ្នាព្យាករថាការសង់ខ្សែបំពង់ទ្វីបស្ទ្រីមត្រូវប៉ះទង្គិចនឹងការលំបាកបច្ចេកទេសយ៉ាងណាក្តីក៏ពីក្នុងចំណោមប្រវែ
Zagreb, Luk Igor Dekanic, nơi đã thất nơi cọng ở thịt bụi, nơi cắt ta phụ mơ sang nơi dụ bài mình tìm. Bài giảng tôn đã thân nồng, rô viên tiêu phí rưu xí xa phía bờ rốc, nâng phanh hạ chun mật lạc tí, trông trang sát thân nạc nơi xí riêng chế đàm. Tiếc nạc xa phô đà miệng.
ថ្ងៃនេះសារព័ត៌មានដែលចេញផ្សាយនៅស្រុកខ្មែរចាប់អារម្មណ៍លើព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះសូមអញ្ជើញលោកអ្នកស្ដាប់ហេងឧត្តម ពោតផ្លែថ្លៃគឺជារឿងធំសម្រាប់កសិករភ្នំពេញប៉ុស្នឹងកសិករខេមបូឌីដេលីខេមបូឌីដេលីជាភាសាខ្មែរនិងអង់គ្លេសបានដាក់រូបថតមួយផ្ទាំងធំនៅក្របមុខបង្ហាញពីកូយុននិងឡានជាច្រើនគ្រឿងផ្ទុកដោយផ្លែពោតទាំងកឡុងទាំងកឡុងកំពុងតែចតត្រៀបត្រាពីពេញផ្លូវជាតិលេខ 57B ក្នុងខេត្តបាត់ដំបងកសិករភ្នំពេញប៉ុស្ជាភាសាខ្មែរវិញបានរាយការណ៍ថាប្រជាកសិករដាំពោតរាប់រយនាក់ពីម្សិលមិញបាននាំគ្នាបិទ ផ្លូវជាតិលេខ 57ព្រោះថាចង់តវ៉ាឲ្យអាជ្ញាធរជួយដោះស្រាយពីរឿងតម្លៃពោតធ្លាក់ចុះថោកពេកបើតាមប្រជាកសិករពោតនៅខេត្តបាត់ដំបងធ្លាក់ថ្លៃ1គីឡូក្រាមលក់បានតែជាង300រៀលអ្នកខ្លះលក់បានត្រឹមតែជាង100រៀលតែប៉ុណ្ណោះដែលខុសពីពេលមុនលក់បានយ៉ាងហោចណាស់ក៏បានជាង500រៀលដែរចំពោះរឿងនេះចៅហ្វាយខេត្តបាត់ដំបងបានសូមឲ្យប្រជាពលរដ្ឋបើកផ្លូវធ្វើដំណើរឡើងវិញហើយលោកសុំពេលគិតពិចារណាពី3ថ្ងៃសិនដ
ដោយជាសុំឲ្យមានថៅកែជួយទិញនិងកុំបន្ថោកថ្លៃពេកសុំឲ្យរក្សាតម្លៃថេរជាង3.5បាត សុំឲ្យច្រកចិញ្ចូលព្រំដែនយកលុយសំរុំហើយចិញ្ចင်းថ្លឹងមានសុក្រិតភាព ចំពោះរឿងដែលតាក់ទងទៅនឹងជីវភាពប្រជាកសិករនៅក្នុងខេត្តបាត់ដំបងមួយករណីនេះគឺគ្មានតម្លៃទេសម្រាប់ការចុះផ្សាយរបស់កាសែតរដ្ឋសម័យកម្ពុជានិងកាសែតខ្មែរថាមនៅថ្ងៃនេះព្រោះថាសារព័ត៌មានទាំងនេះផ្ដោតអារម្មណ៍ទៅលើរឿងដទៃផ្សេងកាសែតរដ្ឋសម័យកម្ពុជាបានឲ្យតម្លៃនៅក្របមុខពីរឿងក្រសួងហាផ្ទៃដែលត្រៀមលុយជាង1លានដុល្លារសម្រាប់លើកទឹកចិត្តមន្ត្រីរាជការបង្ក្រាបគ្រឿងញៀន កាសែតខ្មែរថាមវិញនៅថ្ងៃនេះបែរជារំលឹកពីមរណភាពរបស់បណ្ឌិតកែមលីកាសែតខ្មែរថាមបានដាក់រូបថតមួយផ្ទាំងធំស្ដីពីពិធីបុណ្យសពរបស់លោកកែមលីដែលមានរូបថតបណ្ឌិតរូបនេះស្ថិតនៅក្នុងស៊ុមរូបថតកំពុងតែសោយយ៉ាងស្រស់ញញឹមលំអដោយផ្កាឈូកព័ទ្ធជុំវិញស៊ុមរូបថតមួយនេះលីដោយបុរសម្នាក់នៅពីក្រោមរូបនោះ គឺមានរូបថតមួយសន្លឹកទៀតបង្ហាញពីយុវជនម្នាក់កំពុងតែនិយាយឆ្កាដៃបុរសនេះហើយដែលកាសែតខ្មែរថាមបានចាត់ទុកថាជាយុវជនជាន់ក្រោយដែលត្រូវស្នងតំណែងបណ្ឌិតកែមលីអ្នកវិភាគនយោបាយនិងសង្គម កាសែតខ្មែរថាមបានសរសេរពីប្រវត្តិជីវិតនិងការសិក្សារបស់យុវជនហងពីទូដែលធ្លាប់បានរៀនសាលាជាមួយគ្នាជាមួយបណ្ឌិតកែមលីនៅប្រទេសថៃហើយធ្លាប់បានដើរស្រាវជ្រាវតាមបណ្ឌិតកែមលីកាសែតខ្មែរថាមបានឲ្យចំណងជើងអត្ថបទរបស់ខ្លួនជាភាសាអង់គ្លេសដែលមានសេចក្តីថាទស្សនៈបណ្ឌិតកែមលីនៅតែបន្តរស់រានតាមរយៈអ្នកវិភាគវ័យក្មេង រឿងមួយទៀតដែលសារព័ត៌មានចាប់អារម្មណ៍ព្រមគ្នានោះគឺរឿងដែលសាលាក្រុងភ្នំពេញទទួលរថយន្តក្រុងសាធារណៈចំនួន100គ្រឿងពីប្រទេសចិនដើម្បីដាក់ឲ្យដំណើរការដឹកពលរដ្ឋនៅទីក្រុងភ្នំពេញរឿងនេះត្រូវបានផ្សាយនៅទំព័រមុខរបស់រដ្ឋសម័យកម្ពុជាហើយកាសែតភ្នំពេញប៉ុស្តិ៍ក៏បានបញ្ជាក់តាមប្រសាសន៍របស់ចៅហ្វាយក្រុងភ្នំពេញដែរថាទន្ទឹមនឹងទទួលរថយន្ត100គ្រឿងពីចិនជប៉ុនឯណោះវិញក៏នឹងជួយរថយន្តក្
ក៏មានការផ្សាយប្រធានបទរឿងផ្សេងទៀតចំពោះកាសែតខេមបូឌាដេលីជាភាសាខ្មែរបានចេញចំណងជើងថារដ្ឋាភិបាលច្រានចោលសំណើសុំពន្យាពេលនៅនីតិចុងក្រោយរបស់ក្រុមគ្រួសារនៅក្នុងតំបន់សេសានកាសែតខេមបូឌាដេលីបញ្ជាក់ថាមានមនុស្សជាង 180 គ្រួសារនៅមិនទាន់សម្រេចចិត្តឬលំនៅឋានរបស់ខ្លួនចាក់ចេញនៅឡើយទេខណៈដែលទំនុកវិរិយអគ្គិសនីសេសានក្រោមពីនឹងត្រូវបើកឲ្យដំណើរការសាកល្បងតាមខេមបូឌាដេលីបើពលរដ្ឋមិនព្រមចាក់ចេញទេអាចនឹងត្រូវជន់លិចកាសែតកម្ពុជាថ្មីវិញគឺបានចេញចំណងជើងតាមរយៈការព្រមានរបស់អភិបាលខណ្ឌជ្រោយចង្វាលោកឃ្លាំងហួតបញ្ជាក់ថាចៅសង្កាត់ដណ្ដើមត្រាពីស្មានយកទៅកាន់ប្រយ័ត្នមានទោស
ប្រធានស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងនៅពេលនេះបានឈានចូលដល់ទីបញ្ចប់ហើយខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់អស់លោកអ្នកដែលតែងតែបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់ខ្ញុំសូមអរគុណវិសាលដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអមរជនានិងសក្ការីសូមអរគុណសូមគោរពលា